សន្តៈបូនីហ្វាជាលោកអភិបាលនឹងជាមរណៈសាក្សីនៅថ្ងៃទី5ខែមិថុនាលោកវីលព្រីតដែលគេទទួលស្គាល់ថាជាសាសនាទូតនៃប្រទេសអាឡឺម៉ង់លោកមានចិត្តក្លាហានក្នុងការប្រកាសជំនឿថែមទាំងពូកែប្រើប្រាស់វប្បធម៌និងទំនៀមទម្លាប់របស់អ្នកស្រុកដើម្បីណែនាំឲ្យអ្នកស្រុកមករកព្រះគ្រីស្ទដែលជាព្រះសង្គ្រោះលោកកើតនៅក្នុងក្រុងឌីវូស៊ីប្រទេសអង់គ្លេសក្នុងឆ្នាំ672ហើយលោកទទួលការអប់រំនៅអារាមនៃក្រុមបេណេឌិកព្រមទាំងបានបួសជាបព្វជិតផងដែរលោកត្រូវបានចាត់ឲ្យទៅប្រកាសដំណឹងល្អនៅប្រទេសអាឡឺម៉ង់ក្នុងឆ្នាំ719ដោយសម្ដេចប៉ាប ក្រេកើទី2នៅព្រះសហគមន៍អាឡឺម៉ង់នាសម័យនោះបានបង្កើតឡើងនៅជំនឿមិនច្បាស់លាស់និងមិនមានការអប់រំជាដើមនៅឆ្នាំ722លោកបានជម្រាបរឿងនេះទៅសម្ដេចប៉ាបហើយសម្ដេចប៉ាបបានសុំឲ្យលោកធ្វើការកែតម្រង់អប់រំណែនាំព្រះសហគមន៍នៅទីនោះលោកត្រូវបានសម្ដេចប៉ាបតែងតាំងជាអគ្គអភិបាលនៃក្រុងមែននិងបានដាក់ឈ្មោះថ្មីឲ្យលោកថាបូនីហ្វានៅថ្ងៃទី5ខែមិថុនាឆ្នាំ754លោកបូនីហ្វាត្រូវបានគេសម្លាប់រួមជាមួយសហជីវិន52រូបទៀតនៅពេលដែលលោកបំពេញបេសកកម្មនៅប្រទេសហូឡង់សពរបស់លោកត្រូវបានរក្សាទុកនៅក្រុងហ្វូលដាដែលសពថ្ងៃគឺជាមជ្ឈមណ្ឌលកាតូលិកក្នុងប្រទេសអាឡឺម៉ង់ជាអធិដ្ឋានបព្វតប្រជាម្ចាស់សូមព្រះអង្គជួយយើងខ្ញុំឲ្យមានចិត្តស្មោះត្រង់ក្នុងការបំពេញមុខងារដែលព្រះអង្គប្រទានឲ្យយើងខ្ញុំរាល់គ្នាផងសូមព្រះជាម្ចាស់ប្រទានពន្លឺរបស់ព្រះអង្គឲ្យយើងខ្ញុំចេះគោរពស្រឡាញ់អស់អ្នកគង្វាលរបស់យើងខ្ញុំផង